ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំសូមលើកយកនៅមុខម្ហូបសម្លម្ជូរល្ពៅត្រួយអំពិលមកចែកជូនបងប្អូនទស្សនាទាំងអស់គ្នាចាសម្រាប់សម្លមួយមុខនេះនៅតាមភូមិស្រុកនាងខ្ញុំគឺនិយមចូលចិត្តធ្វើពិសាណាបងប្អូនអញ្ចឹងយើងមកមើលគ្រឿងផ្សំនិងបន្លែយើងទាំងអស់គ្នាចាបងប្អូននេះគឺជាផ្កាល្ពៅហើយនឹងតងដែលខ្ញុំបានលាងទឹកសម្អាតរួចចាបងប្អូនបន្លែនេះទៀតសោតគឺអ្នកម្ដាយខ្ញុំគាត់ជាអ្នកដាំផ្ទាល់ទេអញ្ចឹងគ្មានជាតិគីមីអីទេហើយដោយសារតែវាមានទាំងផ្កាមានទាំងតងមានទាំងផ្លែអញ្ចឹងក៏នាងខ្ញុំកាត់យកមកស្លលាយជាមួយគ្នាតែម្ដងទៅបន្ទាប់មកទៀតមានម្អមប្រហុកអំបិលស្ករសប៊ីចេងចាចំពោះសាច់នាងខ្ញុំស្លជាមួយនឹងត្រីរ៉ស់ចំនួន1កង់ធំហើយនឹងលាយជាមួយនឹងត្រីកញ្ចុះចាចំពោះម្ជូរវិញនាងខ្ញុំដាក់ស្លឹកអំពិលបងប្អូនដោយសារតែនៅផ្ទះវាមានដើមអំពិលទូចល្មមដែរតែមានត្រួយខ្ចីបងប្អូនឃើញអញ្ចឹងថារៀងតិចឯប៉ុន្តែទេដែលបែកជាក់ស្ដែងគឺបានច្រើនណាបងប្អូនហើយសំខាន់គឺខ្ចីលហកតែម្ដងចាអ្វីដែលសំខាន់ណាបានកូនពៅនាងខ្ញុំដែរជួយសហការជាមួយម្ដាយជាមួយម៉ាក់ជួយកាន់បោយទឹកឲ្យម៉ាក់នឹងដាក់ស្លឹកអំពិលនឹងចូលទៀតបងប្អូនឥឡូវស្លឹកអំពិលយើងបានបេះរួចរាល់ហើយបងប្អូនចាឥឡូវយើងងាកមកចិតផ្លែល្ពៅយើងវិញម្ដងចំពោះផ្លែល្ពៅនេះខ្ញុំចិតវាទាំងសម្បកបងប្អូនដោយសារតែផ្លែវានៅក្តឹបនៅខ្ចីដែរទេបងប្អូនអ្នកម្ដាយខ្ញុំគាត់តែងបង្រៀនប្រាប់ថាសម្រាប់ផ្លែល្ពៅចង់ដឹងថាពេលដែលយើងយកទៅស្លវាផុយវាផុសល្អឬក៏អត់ណាយើងស្ដាប់សំឡេងពេលដែលយើងយកទៅចិត្តហ្នឹងឮសំឡេងផុសបែបហ្នឹងគឺដឹងតែយកទៅស្លទៅផុសល្អតែម្ដងចុះបងប្អូនអ្នកមើលវិញមានវិធីផ្សេងក្រៅពីនឹងដែរអត់បើមានជួយខមមិនប្រាប់ផងណាបងប្អូនចាបងប្អូនចំពោះស្លឹកអំពិលនេះតាមទម្លាប់គ្រួសារខ្ញុំមុននឹងយកទៅស្លតែងតែយកមកហាន់វាឲ្យខ្លីៗបន្តិចសិនចាក្រោមហេតុផលថាបើសិនជាអត់បានហាន់ឲ្យខ្លីៗទេពេលដែលយើងហូបដួសមកវាដោយរៀងអតេអតាយឲ្យយើងអាយងអញ្ចឹងណាបងប្អូនចុះបងប្អូនវិញគិតមិនដែរចាចំពោះម្អមនេះក៏ខ្ញុំហាន់ឲ្យខ្លីៗដែរបន្ទាប់មកទៀតខ្ញុំយកត្រីមកកាត់វាជាកំណាត់តូចល្មមបន្ទាប់មកទៀតខ្ញុំងាកមកដាំទឹកសម្លយើងឲ្យពុះសិនបងប្អូនចាបន្ទាប់ពីទឹកសម្លយើងបានពុះហើយយើងយកប្រហុកមកជ្រុំសិនហើយខ្ញុំដាក់អំបិលចូលប៊ីចេងអសចាបន្ទាប់មកខ្ញុំដាក់ត្រីចូលចាបងប្អូនសម្រាប់សម្លមួយមុខនេះតាមតំបន់ខ្លះអាចថាបងប្អូនពេលដែលគាត់ស្លគាត់ខ្លាចឆ្អាបអញ្ចឹងគាត់ដាក់ស្លឹកគ្រៃចូលគាត់ញីស្លឹកគ្រៃចូលណាប៉ុន្តែនៅខាងតំបន់នេះខ្ញុំគឺអត់និយមដាក់ទេដោយសារអត់ចូលចិត្តហើយមួយទៀតត្រឡប់គ្រួសារខ្ញុំតំបន់ខ្ញុំបើយើងមិនចង់ឲ្យត្រីនឹងឆ្អាបពេលដែលយើងស្លយើងទុកឲ្យទឹកសម្លនោះពុះឲ្យខ្ជុលបែបហ្នឹងសិនចាំយើងដាក់ត្រីចូលគឺអត់ឆ្អាបទេបងប្អូនតែបើបងប្អូនចូលចិត្តអាចដាក់បានមកយើងគ្របវាទុកឲ្យពុះពេលដែលសម្លនឹងពុះចាំយើងបង់ផ្លែល្ពៅនឹងចូលហើយយើងគ្របវាទុកឲ្យពុះម្ដងទៀតបន្ទាប់ពីទឹកសម្លនឹងបានពុះហើយបងប្អូនយើងមើលផ្លែល្ពៅយើងសិនថាបន្លែល្ពៅយើងនឹងបានផុសបានល្អនៅបើសិនជាសម្លល្ពៅរបស់យើងបានផុសហើយយើងអាចដាក់បន្លែផ្កាហើយនឹងតងល្ពៅចូលបានប
បន្ទាប់មកយើងគ្របវាទុកឲ្យពុះនៅពេលដែលសម្លបានពុះបងប្អូនអាចដាក់ម្អមហើយនិងស្លឹកអំពិលខ្ចីយើងចូលបានហើយចំពោះស្លឹកអំពិលបងប្អូនបើសិនជាចូលចិត្តរាងជូរបងប្អូនអាចដាក់រាងច្រើនបន្តិចឬក៏មិនសូវជាចូលចិត្តជូរទេបងប្អូនដាក់ម្ដងបានហើយតាមចំណង់ចំណូលចិត្តចាឃើញថាសម្លម្ជូរល្ពៅត្រួយអំពិលយើងបានឆ្អិនហើយបងប្អូនតើយ៉ាងម៉េចដែរបងប្អូនទំនងអត់កុំភ្លេចណាបងប្អូនបើសិនជាអាចថាថ្ងៃណារនឹកអត់ឃើញថាធ្វើរកនឹកធ្វើម្ហូបអីអាចសាក់លបងមុខម្ហូបនេះបានងាយស្រួលហើយបានឆ្ងាញ់ទៀតអ្វីដែលកាន់តែពិសេសបងប្អូនឲ្យតែសម្លខ្មែរយើងភាគច្រើនហូបមិនចេះធុញមិនចេះចិនណាយសំខាន់ណាមានទាំងបន្លែទាំងសាច់ចម្រុះចូលគ្នាទៀតហើយសម្លនេះផងដែរបើបងប្អូនកុំភ្លេចឲ្យសោះជាមួយនឹងម្ទេសឆ្នាធានាថារឹតតែឆ្ងាញ់អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា